ទំពាំងនេះទៅដោះហើយមុនដល់ខឹងនោះអរនអូនណាកាច់បានធំនេះគឺរបៀបដងជាទឹកញោមញាតប្រុសស្រីទៅក្នុងទៀតដើមធំបាត់ឈើចាប់ដើមលោះសត្វប៉កក៏ចាប់ដើមអស់ដែរគេបេះជាជាអឺព្រិចបេះយកប្រយនេះដើមត្រាចជឿវាកំរខាប់ដល់អត់មានជឿវារាវក៏រឹងតែណាវាសម្បូរតារាវបាទឈើទៀលយើងមានដើមខ្លះរឹងរឹងរហូតដល់យូរវែកទៅគោះបាក់វិញទៀតទៅគេអាខ្លះគេដុតឲ្យលីសិនកំដងតែពីចឹងយើងបាត់យកលីឲ្យយើងដងក៏អត់នេះដែរមែនវាជឿយើងអានោះស្មើចូលអាចជឿវិញអាចជឿដល់ចឹងទៅស្អិតវាអត់មានរាវវាថាពុះអត់ដូចគេស្អិតនឹងអាចជឿបើនិយាយប្រៀបធៀបទៅហ្នឹងគេប្រើប្រាស់បានច្រើនដែរចឹងជួយចន្លោះទៅកាត់ភ្លើងកាត់អីចឹងទៅយើងកាត់ផ្លឹកព្រាវកាត់អីហ្នឹងចលក់យកអាចជឿហ្នឹងទៅគុំមួយថ្ងៃដងប្រហែលដើមបានមិនដើមយើងដងកណាអត់ដែលបានរាប់ដែរញ៉ាត្រង់មកចរុំនេះកណាដងមួយថ្ងៃរួចមកទៅបានមកកានបានមកកានដើមញ៉ាត្រង់ទៅខានបត់ច្រើនដើមព្រោះប្អូនកណាបងស្រីកណាគេអត់ដែលដុតទៅទុកចោលយូរទៅវាលេងចេញអូកណាខាន់ដោថាជាចូល7ឆ្នាំ
ឆ្នាំតែម្ដងអញ្ចឹងទៅគេឃើញដើមត្នេអញ្ចឹងទៅគេលូចដងលូចដុតអយអញ្ចឹងដាក់ដើមខាងមុខចូលមាញ់ខូចដើមអស់តែគេដុតអយដុតទៀតខែខែអយមិនអីចាំតែអស់លីងណាតែចឹងតើដុតខែប៉ុណ្ណឹងបើថាយើងប្លុកផ្លាច់អ្នកអត់ចេះប្លុកខែទាំងផ្លាច់នឹងទៀតបោចផ្លាច់អត់ទៅទឹកចោលអឺដើមហ្នឹងມັນទូលវាអស់ជាតិជាហ្នឹងគួយដើមអស់មុំអូនេះយកទឹកប្លុតកាលទៅគេអ្នកដងជឿយើងដែលយើងប្រោះណាដងយូរហូបគេដង3 4ឆ្នាំគេដង3 4ឆ្នាំអញ្ចឹងជឿកាលនោះវានៅចេញចេញដើមវាថ្មីថ្មីដែរខ្លះមកដើមគេកាប់2រុនហ្មង2រុនវាមួយរុនចាស់មួយរុនថ្មីហើយអញ្ចឹង2រុនហ្នឹងទាំងកាលអាចាស់ហ្នឹងវាខូចអញ្ចឹងប្រើបានគឺគេប្រើថ្មីអាចាស់អត់ប្រើចាស់អាចាស់ចេញដែរទៅប្រើទាំងចាស់ប្រើទាំងថ្មីប្រើចាស់ប្រើទាំងថ្មីចេញទាំង2ទៅប្រើទាំង2ផ្លាក់4នោះមកដើមដើមធំអីដើមពីដើមមាញ់អត់ប្រើចាស់ច្រើនយ៉ាងណាប្រើតែដើមមួយដើមតែមួយរុនបើមួយរុនហ្នឹងគឺដើមនឹងហៀណាហៀណៃដល់ពេលអ្នកខ្លះខូចអញ្ចឹងទៅបាក់បានចេញច្រើនដល់ពេលតាអាខ្លះលូចដងទៅចាស់ស្ទន់ចាស់អីស្ដីអយចឹងទៅពី3ថ្ងៃឡើងខ្លួនរន់ជឿអត់វាកាប់ឲ្យខូចអស់ហ្នឹងអឺតែកាប់អាមាត់ដល់ធ្លាក់មកក៏ទីចោលដើមធំមកតែមកដើមនេះវិញយើតទៅមានជឿកណាទេជឿអ្នកភូមិហ្នឹងដែរតែគេខានមកដងយូរទៅដើមត្នេចេះដងដើមមួយជ្រុំច្រើនដើមបាត់កណាអត់ដែរបានដងប្រហែលភាជាមួយខែមុនចាស់គេថាមួយដងដែរតែមួយដងតែមួយដងហ្នឹងឥឡូវបាត់រហូតទៅនំជឿនឹងត្រៀមអស់ហើយញ៉ាំត្រាំញ៉ាំដងគេច្រើនស្រែកត្រីញ៉ាំអត់ទៅញ៉ាំមកទៅព្រៃអូyou
អត់យល់ដែរនឹងជាទៀងបាញ់នឹងយ៉ាងម៉េចបាញ់ទៅនេះនៅឡើងរបស់ដល់ត្រឹមលើក៏បើតែបាញ់ស្ទប់ដល់ទៅតែយើងបោះឡើងលើទៅបាញ់តិចពេកអូមែនតែមកលើទីក្រុមនឹងតែទៅដល់នោះគាត់កូតតិចៗទៅរហូតឃើញវាគូតរហូតដល់នេះទៅបាញ់មែនទេគាត់បាញ់មិនតិចមន្តានទៀអានទៀទឹកបាញ់ទៅអត់សូវខ្លាំងមកទៅវិញណាអរគុណញាតិញោមទាំងអស់គ្នាទស្សនាការថតផ្លាត់ភាពអំពីញាតិញោមដងជាទឹកទៅវិញបោះជាទឹកតាមថតញោមច្បាស់ជាទឹក